ប្រធូរៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់មកស្ការថ្វាយបង្គំលំចិត្តតាវិជាសម្បណ្ណោឈូបសម្បូរជាគ្រូចតិកាវត្តពន្លឺពុទ្ធចក្រទីក្រុងឡូរ៉ាត់ម៉ាសាជូសេតនិងមកស្ការថ្វាយបង្គំលំចិត្តគ្រូធម្មបញ្ញោឈុំសវឿនមកស្ការថ្វាយបង្គំលំចិត្តជាភេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមជាពុទ្ធបរិស័ទតែកំពុងតាមដានស្ដាប់និងសិក្សានៅក្នុងមេរៀនព្រះអភិធម្មហើយមស្ការណាលោកអ្នកមានអាយុសែនវិសាលដែលបានស្ដាប់ណាសិក្សាហើយយកខ្សែអតិចផ្សាយនៅក្នុងស្ថានីយ៍វិទ្យុពន្លឺត្រៃរតខេត្តត្បូងឃ្មុំអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងសិក្សាបន្តទៅនៅក្នុងព្រះអភិធម្មដែលបានសិក្សាមកដល់ទោសមូលចិត្តណាក៏យើងបានសិក្សារួចហើយនៅក្នុងការចែកនៅទោសមូលចិត្តដោយប្រការផ្សេងផ្សេងថ្ងៃនេះយើងនឹងសិក្សាបន្តទៅនៅក្នុងធម៌ដែលជាហេតុណាលះនៅទោសណាមាន6យ៉ាងគឺយើងបានសិក្សាឲ្យឃើញថាទោសគឺជាអកុសលណាជាអកុសលហើយជាធម៌ដែលណានាំមកនៅទោសមាននៅការក្រោធក្រៀតមិនល្អដែលប្រទៅជាណាຕົកនៅក្នុងបច្ចុប្បន្ននឹងព្រោះប្រទៅជាមួយនឹងតោមនស្សវេទនីហើយក៏ញាតិញោមជាពុទ្ធបរិស័ទនឹងបានឃើញហើយថាសភាពនៃតោសមូលចិត្តនេះក៏វាជាអកុសលមួយដែលក្រោតក្រៀតជាអកុសលមួយដែលគួរឲ្យរង្គោះណាមិនគួរឲ្យកើតឡើងមិនគួរឲ្យចម្រើនឡើងនៅក្នុងសន្តានចិត្តទេអញ្ចឹងយើងនឹងសិក្សានៅក្នុងណាដែលលោកលើកឡើងនៅធัวទាំង6ប្រការនឹងគឺដកស្រង់អំពីគម្ពីរបពញ្ញសោតនីអដ្ឋកថាមជ្ឈិមនិកាយនឹងគឺព្រះអដ្ឋកថាបង្រៀនអំពីវិធីដើម្បីណាលះនៅសេចក្តីក្រោធឬក៏រំងាប់ណាកំចាត់បងនៅសេចក្តីក្រោធក្នុងជីវិតនឹងដើម្បីឲ្យបានឃើញថាសេចក្តីក្រោធនោះវាកើតមែនណាប៉ុន្តែមាននៅពធួររបស់ព្រះដ៏មានប្រភាកដែលព្រះអង្គបានប្រកាសសម្ដែងមកនឹងដើម្បីលះបងនៅសេចក្តីក្រោធនឹងបានតែយើងត្រូវលះដូចមិនដេចញាតិញោមដែលបានស្ដាប់ដែលបានសិក្សាហើយណាដឹងខ្លួនឯងថាជាអ្នកច្រើនទៅដោយសេចក្តីក្រោធមានសេចក្តីក្រោធជាអធិស្រ័យមានសេចក្តីក្រោធជាប្រក្តីមានសេចក្តីក្រោធរឿយរឿយនឹងតើត្រូវសិក្សាដូចម្តេចណាកាន់យកនៅប្រធัวកន្លែងណាមកជាអារម្មណ៍ដើម្បីលះបង់ដើម្បីកំចាត់បង់នៅសេចក្តីក្រោធអំពីសន្តាននឹងអញ្ចឹងយើងសិក្សានៅក្នុងថ្ងៃនេះ
ណាធัวដែលស្រង់ចេញអំពីគម្ពីរណាមជ្ឈមៈមជ្ឈមៈនិកាយណាដែលជាព្រះអធិកថាណាបបញ្ញសោតនីនឹងណានៅក្នុងមូលបរិបណ្ណាសកៈទី1គឺមេតានិមិត្តសៈឧក្កហោណាមេតានិមិត្តសៈឧក្កហោនឹងបានន័យថាយ៉ាងម៉េចគឺការរៀនណាការរៀននៅមេតានិមិត្តណាការរៀនយកការកាន់យកនៅមេតានិមិត្តនឹងណាដូចយើងអប់រំចម្រើននៅណាសមថកម្មដ្ឋានណានៅក្នុងព្រហ្មវិហារធម៌4ហ្នឹងវាមានមេត្តាណារៀនយកនៅមេត្តានិមិត្តហ្នឹងមេត្តានិមិត្តហ្នឹងយ៉ាងម៉េចញាតិញោមណាឃើញដែលគួរឲ្យអាណិតណាគឺមាននៅសេចក្តីទុក្ខរបស់សត្វលោកមកជាអារម្មណ៍ណាយើងជាមនុស្សដែលមាននៅអធ្យាស្រ័យដែលឃើញអ្នកដតីដល់នៅសេចក្តីទុក្ខដល់នៅសេចក្តីលំបាកហើយក៏មាននៅចិត្តអាណិតចិត្តមេត្តាហ្នឹងណាកាលណាដែលចិត្តដែលកើតឡើងអញ្ចឹងណារៀនកាន់យកនៅអារម្មណ៍និមិត្តបែបហ្នឹងរឿយរឿយណាគឺជាវិធីមួយធ្វើឲ្យចិត្តរបស់យើងហ្នឹងណាស្ងប់ធ្វើឲ្យចិត្តរបស់យើងនឹងរំងាប់នៅសេចក្តីក្រោធអញ្ចឹងធัวដែលជាបដិបៈធัวដែលជាសត្រូវជាមួយនឹងមេតានឹងគឺតោសៈនឹងហើយគឺតោសៈនឹងហើយកាលណាដែលមេតាកើតឡើងគឺកំចាត់បងនៅតោសៈណាកាលណាដែលតោសៈកើតឡើងពេលនឹងអត់មានមេតាទេធัวនឹងបានន័យថាជាបដិបៈជាសត្រូវនឹងគ្នាអ្នកអត់អាចកើតរួមជាមួយគ្នាបានទេអញ្ចឹងដើម្បីលះបង់នៅសេចក្តីក្រោធដើម្បីលះបង់នៅបរិខៈថ្នាំងថ្នាក់នៅក្នុងចិត្តយើងរៀនយកនៅមេត្តានិមិត្តណាកុំកាន់យកនៅណាកាយយទុចរិតវិជ័យទុចរិតមនោទុចរិតរបស់អ្នកដតីមកជាអារម្មណ៍យើងសិក្សាឲ្យឃើញអំពីបំណងរបស់សត្វលោកដែលចង់បានសុខនោះសិក្សាឲ្យឃើញបំណងសង្កេតពិនិត្យឲ្យឃើញបំណងដែលសត្វលោកទាំងអស់ហ្នឹងចង់បានសុខណាត្រូវការសុខប៉ុន្តែមិនបាននៅសេចក្តីសុខនឹងទេព្រោះតែកាលដែលមិនបានប្រព្រឹត្តទៅតាមធម៌របស់ព្រះដ៏មានប្រភពណាប្រាថ្នាសុខបែរជាធ្វើនៅអកុសលធម៌បែរជាធ្វើនៅអំពើអាក្រក់ដោយកាយដោយវាចាអញ្ចឹងញាតិញោមបាននៅពធរនឹងមកទៅឃើញនៅបកគលនឹងគូឲ្យអាណិតរៀនកាន់យកនៅមេត្តានិមិត្តនឹងកន្លែងណាដែលថាមើលទៅសិក្សាទៅសង្កេតទៅពិនិត្យទៅឲ្យមាននៅសេចក្តីអាណិតមាននៅការសង្វេគចំពោះសពសត្វនឹងណាសំបីគេធ្វើមិនល្អនិយាយមិនល្អវាឃើញបំណងថាអាណិតណាស់ព្រោះតែហេតុតែចង់បានសុខណាធ្វើនៅអំពើអាក្រក់ហេតុតែចង់បានសុខធ្វើនៅអំពើបាបហេតុតែចង់ឲ្យខ្លួនឯងប្រសើរក្រានបាលក៏ធ្វើនៅទុច្ចរិតផ្សេងផ្សេងណាដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីណាចង់ឲ្យគេសរសើរតែខ្លួនឯងល្អក្រានបាលនឹងក
ខំទៅរៃរ៉ាប់និយាយរឿងអាក្រក់របស់អ្នកដទៃនឹងឲ្យយើងស្ដាប់ណាយើងឃើញកន្លែងនឹងទៅយើងមាននៅសេចក្តីសង្វេគមាននៅមេត្តាមាននៅករុណាអាណិតចំពោះអ្នកនឹងព្រោះតែចង់បង្ហាញថាខ្លួនឯងប្រសើរខ្លួនឯងច្រើនបើខ្លួនឯងល្អនឹងវាភ្លេចគិតទៅយករឿងមិនល្អអ្នកដទៃនឹងមកនិយាយភ្លេចថាពេលដែលខ្លួនឯងកំពុងតែនិយាយរឿងមិនល្អរបស់អ្នកដទៃនឹងដែលគេចេះស្ដាប់គេជាសប្បុរសគេយល់ថាយើងក៏ជាមនុស្សមិនល្អដែរដែលចូលចិត្តយករឿងអាក្រក់អ្នកដទៃមកនិយាយដើម្បីឲ្យគេស្អប់ឲ្យគេច្នែនឲ្យគេខឹងទៅជាមួយនឹងអ្នកដទៃនោះនឹងគឺចំណុចទី1ព្រះអង្គសម្ដែងថាមេត្តានិមិត្តាសឧបហោការរៀនយកការកាន់យកនៅមេត្តានិមិត្តណាគ្រប់សត្វលោកទាំងអស់ណាគ្រប់តែគ្នាប្រុសស្រីចាស់ក្មេងជាតិសាសន៍ណាណាមនុស្សទេវតាសត្វតិរិឆានអីគឺសុទ្ធតែចង់បានសេចក្តីសុខយើងសិក្សាឲ្យឃើញនៅមេត្តាការស្រឡាញ់ការរាប់អានការអាណិតទៅរកសត្វលោកទាំងអស់ហ្នឹងទៅណាកំហឹងតោសៈគឺសេចក្តីក្រោធហ្នឹងមិនបានកើតឡើងទេព្រោះជាសត្វដែលគួរឲ្យរាប់អានណាជាសត្វដែលគួរឲ្យអាណិតជាអ្នកដែលប្រាថ្នានៅសេចក្តីសុខចង់បាននៅសេចក្តីសុខអញ្ចឹងជីវិតរបស់យើងហ្នឹងស្រស់ស្រាយផូរផង់ហើយហើយទី2មេតាភាវនានុយោគោណាមេតាភាវនានុយោគោគឺការបំពេញព្យាយាមចម្រើននៅមេត្តាសំខាន់ណាស់ញាតិញោមណាការភាវនាការចម្រើននៅមេត្តាឲ្យអភ័យឲ្យអភ័យដល់សពសត្វហ្នឹងណាយើងរៀនចម្រើននៅមេត្តាភាវនាក្នុងចិត្តយើងណាដើម្បីលះបង់នៅកំហឹងលះបង់នៅសេចក្តីក្រោធណាបច្ចុប្បន្ននឹងយើងមិនបានធ្វើអំពើអាក្រក់អីទៅលើអ្នកណាទេណាអត់បានគិតដើម្បីឲ្យគេដល់នៅសេចក្តីទុកឲ្យគេដល់នៅសេចក្តីវិនាសឬក៏ចង់បៀតបៀនអ្នកដទៃដោយប្រការណាទេប៉ុន្តែអ្នកនឹងចេះតែច្នៃនឹងយើងចេះតែឈ្នានេះយើងចេះតែណានិយាយរឿងមិនល្អបង្ខូចយើងប្រាប់អ្នកដទៃដើម្បីឲ្យគេស្អប់យើងគេមិនចូលចិត្តយើងណាយើងត្រូវសិក្សាឲ្យចម្រើននៅភាវនាកន្លែងនឹងមួយថាជួនកាលវាជាកម្មពាវរីអំពីអតីតៈរបស់យើងណាឥឡូវយើងបានយល់ហើយណាយើងត្រូវចម្រើននៅមេត្តាភាវនាទៅរកអ្នកនឹងឯងណាកុំឲ្យចងនៅសេចក្តីក្រោធជាមួយបុគ្គលនឹងទៀតព្រោះកាលណាដែលគេធ្វើនៅអំពើមិនល្អមករយយើងយើងអត់មានចម្រើននៅមេត្តាភាវនាទៅរកសពសត្វទេណាចងនៅសេចក្តីក្រោធនឹងទុកណាបទុះតបទៅវិញណាដោយកំហឹងទៅវិញទៅមកណាកម្មពាវរានឹងតាំងនៅហើយណានឹងបន្តទៅបៀតបៀនគ្នារកទីបញ្ចប់អត់មានទេចឹងត្រូវចម្រើននៅមេត្តាភាវនានឹងឯងកាលណាដែលចម្រើននៅមេត្តាភាវនាប្រទៅតាមកាយកម្មវិជ័យកម្មមโนកម្មឃើញបំណងរបស់សត្វលោកទាំងអស់ដែលចង់បានសុខប្រាថ្នានៅសេចក្តីសុខនឹងទៅ
ធ្វើឲ្យញាតិញោមជាពុទ្ធបរិស័ទនឹងសប្បាយចិត្តហើយបងសប្បាយចិត្តត្រង់ដែលថាយើងអាចអប់រំចិត្តបានអាចសង្កត់ចិត្តបានពេលណាដែលទឹកចិត្តមានមេត្តាឬការយល់ត្រូវជ្រះថ្លាក្នុងពធនឹងមានសេចក្តីសុខហើយជាចិត្តដែលខ្ពស់ស្រឡះព្រោះអីព្រោះវារួចអំពីភាពងងឹតនៃអវិជ្ជាលោភៈទោសៈមោហៈនឹងណាវាចម្រើនដោយសតិដោយបញ្ញាជាធម៌ល្អភ្លឺស្វាងណាប្រសើរខ្ពង់ខ្ពស់អញ្ចឹងហើយដល់យើងសិក្សាមកចំណុចទី3ណាដើម្បីឲ្យកើតនៅមេត្តានឹងលះបង់នៅសេចក្តីក្រោធនឹងណាកុំឲ្យមាននៅបដិខៈថ្នាំងថ្នាក់ជាមួយនឹងអារម្មណ៍ក្នុងលោកជាមួយនឹងបុគ្គលបញ្ញាជាអ្នកនេះជាអ្នកនោះនឹងណាយើងសិក្សាថាសត្វនឹងមានកម្មជារបស់ខ្លួនណាកម្មសកតាណាកម្មសកតាបច្ចវេខណាណាពិចារណាណាការពិចារណាថាសត្វមានកម្មជារបស់ខ្លួនសត្វនឹងណាគ្រប់សត្វលោកមានកម្មជារបស់ខ្លួនណាគេកើតឡើងជាចិត្តអកុសលរបស់អ្នកដតីគេបទុះបៀតបៀនជាមួយយើងណាគេសន្សំបាបណាសន្សំអកុសលញាតិញោមពិចារណាចែកឲ្យដាច់អំពីគ្នាណាអ្នកដតីដែលគេស្អប់យើងគេខឹងយើងធ្វើនៅអំពើមិនជាប្រយោជន៍មកដល់យើងដោយកាយកម្មវចីកម្មមនោកម្មដែលជាអកុសលដែលជាទុច្ចរិតនោះគឺអ្នកនឹងកំពុងតែសាងនៅបាបកម្មសាងនៅអកុសលថ្មីហើយចំណែកយើងចំណែកយើងយ៉ាងម៉េចគឺយើងទទួលនៅអកុសលវិបាកណាទទួលនៅអកុសលកម្មដែលយើងបានធ្វើឲ្យហើយវាត្រូវឃើញត្រូវឮដឹងក្លិនដឹងរសដឹងផលទៅពះដែលជាអនិច្ចារម្មណ៍នឹងឯងណាតាមភ្នែកឃើញរូបមិនល្អតាមតាជាឬពាកមិនល្អពាកនិន្ទាពាកជេរបតិចផ្ដាសាណាតាមចំមោះក៏បានទទួលនៅក្លិនមិនល្អណាតាមណាអណ្ដាតក៏ទទួលនៅរសមិនល្អតាមកាយក៏ទទួលនៅផោតពៈដែលជាសេចក្តីទុក្ខដោយការបៀតបៀនអំពីអ្នកដតីណាហ្នឹងគឺដាច់ដោយឡែកអំពីគ្នាអញ្ចឹងអ្នកដតីដែលមានអកុសលនឹងបៀតបៀនយើងអ្នកដតីនឹងគេកំពុងសាងនៅបាបកម្មណាកំពុងតែប្រព្រឹត្តធ្វើនៅអំពើជាអកុសលណាកាលណាដែលចិត្តជាអកុសលកើតឡើងចេតនាកម្មនឹងជាទូពូចកម្មំពីជាណាចេតនាដែលប្រព្រឹត្តនៅក្នុងអកុសលនឹងគឺជាទូកម្មវាជាពូចនាំឲ្យមានផលផ្លែផ្កាជាទុកប៉ុន្តែយើងនេះណានៅពេលដែលទទួលនៅណាការរិះគន់ការនន្ទាការបៀតបៀនអំពីអ្នកដតីហ្នឹងក្នុងបច្ចុប្បន្នហ្នឹងគឺយើងទទួលនៅអកុសលវិបាកយើងសិក្សាឲ្យឃើញថាសត្វហ្នឹងមានកម្មជារបស់ខ្លួនដែលគេនន្ទាយើងតែយើងធ្វើល្អហើយគេមិនជឿណាគេបង្ខូចយើងគេចំណែនឈ្នាននេះបៀតបៀនយើងធ្វើឲ្យយើងខូចគេខូចឈ្មោះផ្សេងផ្សេងហ្នឹងញាតិញោមសិក្សាជាមួយនឹងប្រវត្តិរឿងរ៉ាវណាពុពិចរិយារបស់អរិយសាវកអរិយសាវិកាទាំងឡាយមើលវាជាប់ទាក់ទងជាមួយនឹងបាបកម្មដែលយើងបានធ្វើហើយនឹងឯង
ចឹងហើយទៅហៅថាជាអកុសលវិបាកក្នុងបច្ចុប្បន្នដាច់ដោយឡែកអំពីគ្នាណាញាតិញោមមិនមែនអ្នកដតីនឹងធ្វើនៅបាបកម្មឲ្យយើងអ្នកទទួលទេណាគ្រាន់តែពេលនឹងណាយើងនឹងវាបានជួបជាមួយនឹងអកុសលចិត្តរបស់អ្នកដតីប៉ុណ្ណឹងទេប៉ុន្តែដែលយើងទទួលនៅណាការអត់លៀបការអត់យោះណាការនិន្ទាសេចក្តីទុកក្នុងបច្ចុប្បន្ននឹងណាដែលជារឿងមិនល្អនោះគឺជាផលកម្មរបស់យើងពិតប្រាកដមិនមែនយើងទទួលផលកម្មអំពីអ្នកដតីទេអ្នកដតីគេធ្វើនៅអំពើកម្មណាគេទទួលផលកម្មរៀងខ្លួនតែយើងទទួលនៅអកុសលវិបាកក្នុងបច្ចុប្បន្ននឹងណាដោយផ្នែកធម្មតាយើងឃើញថាអ្នកដតីនឹងធ្វើសេចក្តីទុកឲ្យយើងណាកន្លែងនឹងដែលយើងសិក្សាទៅយើងអត់មាននៅសេចក្តីក្រោតអត់មាននៅបដិខៈណាព្រោះវាចែកដាច់អំពីគ្នាពិចារណាថាសត្វលោកនឹងមានកម្មជារបស់ខ្លួនរៀងរៀងខ្លួនណាគេធ្វើអំពើមិនល្អក្នុងពេលហ្នឹងគេនឹងសំពូជមិនល្អទទួលនៅទុក្ខទោសវេទនាប៉ុន្តែយើងដែលទទួលនៅទុក្ខទោសទរណកម្មហ្នឹងជាផលជាអកុសលវិបាករបស់យើងជាអកុសលកម្មរបស់យើងដែលយើងបានធ្វើហើយវាត្រូវឲ្យផលក្នុងឱកាសហ្នឹងនឹងផ្សេងគ្នាអញ្ចឹងណាចែកដាច់ដោយឡែកអំពីគ្នាអញ្ចឹងការដែលញាតិញោមជាពុទ្ធបរិស័ទបានស្ដាប់នៅព្រះធម៌ហើយពិចារណានៅកន្លែងនឹងរឿយរឿយទៅធ្វើឲ្យយើងបានសុខហើយហើយយើងទៅហាមឃាត់អ្នកដតីណាដែលជាអ្នកមានចិត្តអាក្រក់នឹងកុំឲ្យបៀតបៀនយើងមិនកើតកុំឲ្យនិន្ទាយើងមិនកើតយើងទៅហាមឃាត់មិនបានបើអ្នកនឹងមានពៀរវេរាជាប់មកជាមួយយើងចង់តែណាបៀតបៀនយើងចង់តែធ្វើបាបយើងចង់ឲ្យយើងដល់នៅសេចក្តីទុក្ខចង់ឲ្យយើងឆ្លាតយើងត្រូវអប់រំចិត្តពិចារណាដល់ដែលគេមកតាមនន្ទាតាមបៀតបៀនរបស់មករយើងនោះមកពីយើងនឹងមានកម្មពៀរវេរាដែលបានធ្វើហើយកាលណាដែលយើងអត់មានបាបកម្មទេសូមបីអ្នកដតីគិតអ្នកដតីពងចង់បៀតបៀនចង់ធ្វើបាបយើងយ៉ាងណាក៏មិនអាចមកធ្វើបាបបៀតបៀនយើងបានទេនឹងយើងឃើញកន្លែងនឹងមួយដែលជាចំណុចសំខាន់ដើម្បីការអប់រំការវឹកហាត់ចិត្តដើម្បីឲ្យបាននូវសេចក្តីសុខហើយចំណុចទី4ណាបដិសង្ខាអ្នកពហុលីកតានឹងបានន័យថាម៉េចជាអ្នកច្រើនដោយការពិចារណាចឹងកាលណាដែលយើងច្រើនដោយការពិចារណាត្រិះរិះរកហេតុផលទៅណាវាកាត់បន្ថយនៅសេចក្តីក្រោតហើយអ្នកដែលចេះតែខឹងច្រើនណាជួនកាលគ្រាន់តែអ្នកដតីគេនិយាយទៅនឹងគ្រាន់តែឮខឹងហ្មងយាទញោមគ្រាន់តែឮនឹងខឹងច្រឡោតមកអត់បានស្ដាប់ឲ្យច្បាស់លាស់ផងនឹងក៏ខឹងដែរណាជួនកាលគេនិយាយទៅស្ដាប់ពាក្យគេមិនបានផងនឹងខឹងបាត់ហើយណាអត់ទាន់យល់សេចក្តីអត្តន័យដែលគេនិយាយនឹងចង់បានន័យថាម៉េចណាកាត់យកពាក្យសេចក្តីន័យនឹងមិនទាន់បានផងមាននៅសេចក្តីច្រោក្រោតច្រឡោតមកបទុះតបជាមួយនឹងអ្នកដែលនិយាយទៅណាពេលខ្លះប្រាប់ក្នុងន័យបំណងដាស់តឿនណែនាំឲ្យអាវាធ្វើឲ្យ
ចិត្តនឹងបានសុខបានស្ងប់បែរជាមកបន្ទោសតខឹងជាមួយនឹងអ្នកដែលបានឲ្យនៅដំបូលមានទូមានព្រានបដៅអញ្ចឹងអ្នកណាហ៊ានថាហ៊ានប្រាប់ទៀតញាតិញោមរឿងទាំងអស់ក្នុងលោកនឹងកាលដែលយើងស្ដាប់ដោយល្អស្ដាប់ដោយត្រេះរិះស្ដាប់ដោយការពិចារណារឿងរ៉ាវក្នុងជីវិតក្នុងក្រុមគ្រួសារគ្រប់បែបយ៉ាងទាំងអស់ណាកាលណាដែលយើងជាអ្នកច្រើនទៅដោយការគិតដោយការពិចារណារិះរកហេតុផលមូលហេតុគ្រប់បែបយ៉ាងទៅវាមិនចេះតែខឹងវាមិនចេះតែទាស់វាមិនចេះតែច្រឡោតទេណាយើងទៅខឹងទៅទាស់ទៅច្រឡោតយ៉ាងម៉េចណាជាមួយនឹងកូនចៅហើយបើយើងគិតថាវាធម្មតាអញ្ចឹងហើយគ្នាវាក្មេងណាគិតអញ្ចឹងទៅណាញាតិញោមគិតអញ្ចឹងទៅពិចារណាអញ្ចឹងទៅទៅខឹងជាមួយចៅយ៉ាងម៉េចទៅខឹងជាមួយកូនយ៉ាងម៉េចអើគាត់នោះវាតែប៉ុណ្្នឹងទៅហើយគាត់តែដាក់ចិត្តមកប៉ុណ្្នឹងណាសេចក្តីក្រោធនឹងតែប្រុងប្រទូសប្រុងមួម៉ៅក្តៅក្រហាយកើតទុកនោះវាបានស្ងប់រងាប់ហើយកាលណាដែលមិនក្រោធវាយ៉ាងម៉េចញាតិញោមគឺខ្លួនយើងនឹងឯងជាអ្នកបានសុខនោះណាមិនយើងងូតទឹកណាស្រោចស្រពនៅមេតាហើយធ្វើឲ្យអ្នកដតីត្រជាក់ទេគឺត្រជាក់ខ្លួនយើងនឹងមុនណាបានសេចក្តីល្អភាពត្រជាក់សុខដុមរមនានឹងវាផ្សាយទៅរអ្នកដតីដែលរស់នៅជុំវិញនឹងវាផ្ដើមចេញអំពីយើងដែលជាអ្នកមានចិត្តល្អជាអ្នកដែលមានទឹកចិត្តប្រកបដោយមេត្តាហ្នឹងអ្នកដែលរស់នៅជាមួយយើងហ្នឹងសុខហើយបើយើងជាមនុស្សដែលជាមេរោគជាអ្នកសន្សំរឿងហើយណាអ្នកណារស់នៅជាមួយយើងបានសុខញាតិញោមគិតមើលគាត់តែដាក់ណាមកអង្គុយពុកមិនទាន់ស្គាល់ដឹងអីផងនិយាយរឿងមិនល្អរបស់ណាក្រុមគ្រួសារខ្លួនឯងប្រាប់អ្នកដទៃនិយាយរឿងមិនល្អពីមិត្តភ័ក្តិរបស់ខ្លួនឯងប្រាប់អ្នកដទៃនិយាយរឿងមិនល្អអំពីកូនចៅខ្លួនឯងប្រាប់អ្នកដទៃនិយាយរឿងមិនល្អអំពីមិត្តភ័ក្តិសហប្រជាការីរបស់ខ្លួនឯងនឹងប្រាប់អ្នកដទៃហើយដល់ណានិយាយទៅអ្នកដែលខ្លួនគេនិយាយនឹងគេបានដឹងបានឮមកគឺសប្បាយចិត្តទេញាតិញោមណាមានទឹកចិត្តបងអោនមកដោយការស្រឡាញ់ដោយការគោរពអីទៀតទេណាវាអត់មានគុណធម៌យើងជាមនុស្សណាចាក់រុកស្គើស្គៀលណានោមណាមិនអោយអាវាតបន្ទូលមានមិនព្រៀនប្រដៅអោយល្អប្រកបដោយធម៌ណាមានកំហុសខុសឆ្គងអីមានឱកាសមានពេលវេលាសំរុំទៅប្រាប់ទៅណាកែប្រែណាចាំប្រាប់ណែនាំឲ្យមិនកែប្រែនឹងសូមយើងមានវិធានការមានក្រិតក្រមវិន័យផ្ទៃក្នុងសមាគមនៅក្នុងពួកក្រុមគណៈណាឬក៏នៅក្នុងប្រសង់អីហ្នឹងក៏លោកមានកតិកាអីចឹងប៉ុន្តែនេះអត់ទេយើងជាអ្នកគ្រប់គ្រងយើងជាមេដឹកនាំយើងជាប្រធានយើងជាចាស់ទុំជាងគេស្រាប់តែមិនអប់រំមិនទូមានកូនចៅទេបែរជាណាស់នាំរឿងមិនល្អយ៉ាងនេះយ៉ាងនោះទៅនិយាយប្រាប់អ្នកដទៃវាកើតែនាំឲ្យរឿងឆ្លុះទាស់តែងបែកបាក់គ្នាណាអញ្ចឹងយើងសិក្សាឲ្យឃើញបំណងរបស់អ្នកទាំងអស់គ្នាចង់បានសេចក្តីសុខត្រិះរិះពិចារណា
ច្រើនអញ្ចឹងទៅណាការស្ដាប់ការគិតការត្រិះរិះការពិចារណានឹងនាំឲ្យកើតបញ្ញាណានាំឲ្យចម្រើនបញ្ញាការណាដែលកើតបញ្ញាការណាដែលចម្រើនបញ្ញាហើយគឺធ្វើឲ្យសេចក្តីក្រោធនឹងរងាប់ទៅហើយហើយទី5គឺកល្យាណមិត្តតាណាជាអ្នកមានកល្យាណមិត្តណាពាក្យថាកល្យាណនឹងគឺល្អណាគឺយើងមានមិត្តល្អណាមិត្តល្អយ៉ាងម៉េចញាតិញោមគឺមិត្តល្អធ្វើល្អនិយាយល្អគិតល្អណាណែនាំបង្ហាញប្រាប់នៅប្រយោជន៍ដែលល្អប្រយោជន៍ដែលនាំមកនៅសេចក្តីសុខក្នុងបច្ចុប្បន្នណាប្រាប់បង្ហាញនៅប្រយោជន៍ដែលជាសេចក្តីសុខក្នុងបរលោកណាដែលជាទិដ្ឋធម្មវិកថាប្រយោជន៍សំប្រាយកថាប្រយោជន៍ប្រយោជន៍បច្ចុប្បន្នប្រយោជន៍បរលោកនិងបរមត្ថប្រយោជន៍ណាកំពូលនៃកល្យាណមិត្តអ្នកណាគេគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងព្រះអង្គប្រេតនិព្វានហើយណាគឺយើងយកធម៌របស់ព្រះអង្គនឹងណាមកអប់រំមកសិក្សាណាបដិបត្តិនៅក្នុងជីវិតទៅគឺយើងបាននៅសេចក្តីសុខហើយមាននៅព្រះធម៌របស់ព្រះដ៏មានប្រភពនឹងមកជាកល្យាណមិត្តណាដើម្បីដាស់តឿនដើម្បីក្រើនរំលឹកដល់ណាទឹកចិត្តរបស់យើងដែលញាតិញោមជាពុទ្ធបរិស័ទពេលណាដែលមាននៅព្រះធម៌របស់ព្រះដ៏មានប្រភពមកជាអារម្មណ៍ហើយគឺធ្វើឲ្យយើងនឹងបាននៅសេចក្តីសុខបាននៅសេចក្តីស្ងប់ព្រោះព្រះធម៌នឹងព្រះអង្គបានសម្ដែងបង្ហាញប្រាប់នៅហេតុផលក្នុងជីវិតនឹងការរស់នៅគ្រប់គ្រងផ្ទះដំណើរណាទាំងក្នុងលោកនេះទាំងទៅកាន់លោកខាងមុខជីវិតនឹងត្រូវជាប់តាក់ទងជាមួយនឹងផលរបស់កម្មវិបាករបស់កម្មជាសុខជាទុក្ខគ្រប់បែបយ៉ាងនឹងព្រះអង្គបង្រៀនបង្ហាញឲ្យយើងបានឃើញថាពេលដែលយើងទទួលនៅសេចក្តីសុខនឹងកុំភ្លេចថានេះគឺជាផលរបស់បុណ្យវាឲ្យផលអញ្ចឹងគួរតែធ្វើបុណ្យគួរតែស្រឡាញ់បុណ្យកុំស្អប់បុណ្យពេលដែលសេចក្តីទុក្ខមកដល់ឲ្យពិចារណាឃើញថាវាជាអកុសលវិបាកវាជាបាបអញ្ចឹងបាបនឹងគួរឲ្យខ្លាចគួរឲ្យរង្គាសណាកុំធ្វើនៅអំពើបាបណាកុំស្អប់អ្នកដតីតាមពិតអ្នកដតីនឹងណាក៏មិនចេះតែមកបៀតបៀនអីយើងទេណាកាលណាដែលយើងអត់មានបាបកម្មពៀរវេរាអ្នកដតីណាមកធ្វើអីយើងបានញាតិញោមបើយើងអត់មានកម្មពៀរវេរាទេព្រះអង្គសម្ដែងថាបុគ្គលដែលបទុះជាមួយនឹងបុគ្គលដែលមិនបទុះតបនឹងដូចជាបាយអង្កាមបញ្ច្រាសខ្យល់អញ្ចឹងបាយអង្កាមបញ្ច្រាសខ្យល់នឹងយ៉ាងម៉េចកាលណាដែលយើងក្តាប់នៅអង្កាមបាយទៅកាន់ទីបញ្ច្រាសខ្យល់បានន័យថាវាប៉ាវមករកខ្លួនយើងវិញយើងធ្វើនៅអំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តទៅលើអ្នកដតីដែលជាអ្នកមានចិត្តល្អណានេះជាអ្នកប្រព្រឹត្តធម៌ជាអ្នកដែលដាក់ចុះនៅអាជ្ញាជាអ្នកដែលមិនបទុះតបជាអ្នកដែលមិនបៀតបៀនបរោយើងវិញហ្នឹងគឺបាបកម្មពៀរវេរាហ្នឹងវាត្រូវត្រឡប់ធ្លាក់មកលើខ្លួនយើងវិញណាដែលជាអ្នកធ្វើហ្នឹងហើយទី6ញោមត្រូវសិក្សាយ៉ាងម៉េចគឺណាសប្បាយៈកថា
សន្តានារឿងសុបាយសុបាយណាសន្តានារឿងសុបាយសុបាយណាជាសំខាន់គឺធម្មសុបាយនឹងឯងណារឿងសុបាយក្នុងលោកនេះវាច្រើនណារឿងសុបាយសុបាយរឿងក្លុករឿងកផ្លែរឿងនិទានអីណាវាសុបាយវាមិនកើតនៅតោសៈមែនប៉ុន្តែវាអត់ចម្រើនបញ្ញាវាចម្រើនលោភៈប៉ុន្តែសុបាយយកថានៅក្នុងទីនេះគឺសំដៅទៅលើព្រះធម៌ការស្ដាប់នៅព្រះធម៌ការនិយាយអំពីធម៌ការសន្ទនាអំពីធម៌និយាយអំពីសេចក្តីសន្តោសនិយាយអំពីការប្រាថ្នាតិចនិយាយអំពីទានកថាសីលកថាណាផ្សេងផ្សេងទៅតាមអធិស្ឋានរបស់ញាតិញោមជាពុទ្ធបរិស័ទចឹងទៅរបស់កណាគុណចាស់គ្រប់ព្រះអង្គចឹងទៅណាធ្វើឲ្យយើងនឹងបាននៅសេចក្តីសុខណាលះបង់នៅសេចក្តីក្រោតលះបង់នៅបដិខៈឋានៈនឹងហើយហើយមិនត្រឹមតែប៉ុណ្្នឹងទេណាមានវិធីដតៃទៀតណាដែលយើងអាចណាសិក្សាបានហើយញាតិញោមសាកយកធัวទាំងអស់នឹងណាយកមកគិតយកមកពិចារណាយកមកត្រិះរិះនៅក្នុងជីវិតរបស់ញាតិញោមរឿយរឿយនឹងទៅណាកុំឲ្យចេះតែស្ដាប់ហើយណាជឿតាមណាយកទៅពិសោធន៍ខ្លួនឯងពេលដែលញាតិញោមអាចគ្របសង្កត់នៅសេចក្តីក្រោតបានគឺយើងនឹងឃើញតម្លៃនៃព្រះធម៌ដែលយើងបានរៀនឃើញតម្លៃនៃពធដែលយើងបានស្ដាប់នឹងវាធ្វើឲ្យយើងនឹងមាននៅណាឆន្ទៈមាននៅឧស្សាហៈប្រឹងប្រែងដើម្បីសិក្សានៅពធនឹងបន្តព្រោះកាលពីមុនគឺយើងមិនអាចគ្របសង្កត់មិនអាចអត់នៅសេចក្តីក្រោតនឹងបានប៉ុន្តែឥឡូវនេះដោយបានរៀននៅពធក៏ធ្វើឲ្យយើងនឹងចេះគិតណាធ្វើឲ្យយើងនឹងចេះពិចារណាដោយវិធីផ្សេងផ្សេងគឺព្រះអង្គបង្ហាញនៅវិធីដើម្បីឲ្យយើងដោះស្រាយនៅបញ្ហាណាអត់មានព្រះអង្គមកយកបាបយកអកុសលយកលោភៈទោសៈអំពីយើងចេញយ៉ាងម៉េចទេគឺព្រះអង្គបង្រៀនអំពីវិធីដើម្បីណាលះនៅសេចក្តីក្រោតណាបង្រៀនអំពីវិធីដើម្បីលះនៅលោភៈលះនៅទោសៈលះនៅមោហៈដោយការស្ដាប់នៅពធដោយការចម្រើននៅកុសលធម៌ណាតើលះនៅសេចក្តីក្រោតនឹងយ៉ាងម៉េចណាគឺមានវិធីផ្សេងទៀតញាតិញោមណាណាវិធីផ្សេងនឹងយ៉ាងម៉េចដើម្បីលះនៅសេចក្តីក្រោតនឹងណាទី1ពិចារណាដល់ភាពសៅមងនៃសេចក្តីក្រោតតើញាតិញោមអាចរកសិភើរបស់លោកគ្រូកែបណ្ឌិតបុត្រសុវងណាវិធីរំងាប់សេចក្តីក្រោតណាក៏ទៅសេគោលមេតិកា12ចំណុចនៅក្នុងនឹងណាជាបទពិចារណាមួយដែរណាដែលយើងបានមើលបានអានសិភើរបស់អ្នកប្រាជ្ញច្រើនច្រើនទៅធ្វើឲ្យយើងនឹងមានគំនិតវែងឆ្ងាយណាក្នុងការត្រិះរិះក្នុងការពិចារណាណាជាបញ្ញាមួយដើម្បីដោះស្រាយបញ្ហាក្នុងជីវិតនឹងណាពិចារណាដល់ភាពសៅមងនៃសេចក្តីក្រោតណាពេលដែលសេចក្តីក្រោតកើតឡើងនឹងយ៉ាងម៉េចញាតិញោមវាសៅមងយ៉ាងម៉េច
ណាកាយកម្មវិច័យកម្មមโนកម្មនឹងវាណាល្អទេណាស្អាតទេណាជាងេងចងាងហើយណាសំជាចាស់ទុំសំជាប្រសង់សំជាលោកយាយលោកតាអ្នកមានសិលគូឲ្យគោរពគូឲ្យណាកោតក្រែងជាចាស់ប្រធាចារទេពេលដែលសេចក្តីឆ្រោតកើតឡើងចលោតណាតោតងទីណាត់ទីណៃអត់ដឹងអីចឹងតើមានគុណធម៌អីគួរឲ្យគោរពគួរឲ្យជ្រះថ្លាគួរឲ្យបូជាទៀតទេណាបើយើងជាចាស់ទុំអត់ធ្វើជាគំរូណាឲ្យក្មេងជំនាន់ក្រោយដើម្បីមើលសិក្សាតាមណាជាអ្នកក្រោតចងេងចងាងណាដោយកាយដោយវិជ្ជាអញ្ចឹងណាពេលដែលសេចក្តីក្រោតកើតឡើងណាវាអត់មាននៅភាពអៀនខ្មាស់អីទេត្រូវឆ្លោះទាស់តេងគ្នាណាវាយគ្នាក្នុងផ្សារជេរបញ្ចោគ្នាណាដោយពាក្យអសុរោះពាក្យអាក្រក់ដែលគួរឲ្យរង្គោះហ្នឹងវាចេះទៅប្រតិទៅបានណាភាពសៅមងនៃសេចក្តីក្រោតហ្នឹងច្រើនណាស់ណាមិនល្អគឺបើកបង្ហាញនៅខ្លួនយើងថាជាមនុស្សអាក្រក់ហ្នឹងតែម្ដងពូពេលដែលសេចក្តីក្រោតកើតឡើងហ្នឹងបង្ហាញថាខ្លួនយើងនឹងជាមនុស្សទទេអត់មានគុណធម៌អីណាក្នុងខ្លួននឹងទេគឺដែលមានគុណធម៌នឹងមកអំពីមាននៅមេតានឹងឯងទើបហៅថាគុណធម៌ណាសេចក្តីសន្តោសប្រាថ្នាតិចមាននៅមេតាមាននៅករុណាមាននៅមុទិតាមាននៅឧបេខាណាការខន្តីការអត់ធន់ទាំងអស់ហ្នឹងទៅហៅថាគុណធម៌តែសេចក្តីក្រោតកើតឡើងមានគុណនេះណាទៀតញាតិញោមជាពួកនៃអកុសលជាធម៌ដែលគួរឲ្យស្អប់គួរឲ្យខ្ពើមគួរឲ្យរង្គោះអញ្ចឹងហ្នឹងគឺយើងឃើញទោសឃើញនៅសេចក្តីសៅមងពេលដែលសេចក្តីក្រោតកើតឡើងហ្នឹងកាយកម្មវិច័យកម្មមโนកម្មហ្នឹងជាទុច្ចរិតជាអកុសលណាដោយប្រការផ្សេងផ្សេងណាភាពសៅមងនៅក្នុងចិត្តនឹងហើយទី2គឺពិចារណាទោសនៃសេចក្តីក្រោតណាទោសនៃសេចក្តីក្រោតនឹងយ៉ាងម៉េចញាតិញោមណាពេលដែលក្រោតកើតឡើងហើយមាននៅសេចក្តីចម្រើនទេណាអត់មានទេគឺត្រូវបទុះត្រូវបៀតបៀនត្រូវកំទេចត្រូវបំផ្លាញនៅរបស់គ្រប់បែបយ៉ាងបំផ្លាញទាំងរូបរាងកាយបំផ្លាញទាំងចិត្តបំផ្លាញទាំងវត្ថុសម្ភារៈបំផ្លាញការស្រឡាញ់ការរាប់អានការជឿទុកចិត្តរបស់អ្នកដទៃការគោរពកោតក្រែងឲ្យតម្លៃនឹងគឺត្រូវបំផ្លាញអស់នៅពេលដែលសេចក្តីក្រោតកើតឡើងនឹងណាសម្គាល់ថាលោកគ្រូល្អមានគុណធម៌សម្គាល់ថាលោកយាយលោកតាល្អមានគុណធម៌នៅពេលដែលសេចក្តីក្រោតកើតឡើងចងេងចងាងទៅវាអស់អស់វាបង្ហាញនៅទោសនៃសេចក្តីក្រោតនឹងមកវាត្រូវបាត់បង់កិត្តិយសបាត់បង់កេរ្តិ៍ឈ្មោះបាត់បង់ការគោរពណាបាត់បង់នៅគុណធម៌ហើយទោសនៅសេចក្តីក្រោតនឹងផ្សេងផ្សេងបើយើងអត់សង្កត់នៅសេចក្តីក្រោតនឹងបានណាចិត្តជាសុខហើយអត់មានណាវិបត្តិនៅក្នុងបច្ចុប្បន្ននឹងអត់បែកបាក់សាមគ្គីអត់វិនាសខាតខូចនៅប្រយោជន៍ទ្រព្យសម្បត្តិអីទេ
ប៉ុន្តែបើមិនអត់នៅអត់ធន់មិនគ្របសង្កត់ទៅសេចក្តីក្រោធនឹងទេយ៉ាងម៉េចសេចក្តីក្រោធនឹងឲ្យទោសយ៉ាងម៉េចណាទៅកាប់ទៅសម្លាប់គេណាជាប់គុកជាប់ច្រវាក់ត្រូវអ្នកដតីធ្វើបាបដាក់ទុកទោសទរណកម្មក្នុងលោកនេះហើយបាបអកុសលនឹងនាំឲ្យទៅកាន់អបាយភូមិក្នុងពេលខាងមុខបរលោកខាងមុខទៀតនឹងគឺយើងឲ្យឃើញទោសអញ្ចឹងវាជាសេចក្តីសៅហ្មងតាមកាយតាមវិជ្ជាឲ្យផលជាទុក្ខក្នុងបច្ចុប្បន្ននេះទាំងក្នុងបរលោកយើងឲ្យឃើញទោសនៅសេចក្តីក្រោធវាសំខាន់មួយទៀតពេលដែលក្រោធនឹងគឺវាបានដុតរោលនៅសន្តានចិត្តរបស់យើងដុតរោលនៅរូបរាងកាយរបស់យើងនឹងមុនគេគឺជាទោសរបស់សេចក្តីក្រោធដែរហើយដើម្បីប៉ុណ្្នឹងហើយវាអត់ចិត្តនឹងវាមិនព្រមបាត់ទេមិនទាន់អស់ក្រោធទេមានវិធីដតីទៀតណាទី3គឺពិចារណាដល់សេចក្តីល្អរបស់អ្នកដតីរបស់គេណាយើងរស់នៅជុំវិញអ្នកដតីនឹងកុំចេះតែគិតគេអាក្រក់ណាកុំចេះតែគិតគេអាក្រក់គេមិនល្អយើងដើម្បីឲ្យខ្លួនយើងបានសុខនឹងយើងត្រូវរៀនឲ្យចេះឃើញនៅសេចក្តីល្អរបស់អ្នកដតីយើងជុំកាលខ្លួនឯងនឹងមិនល្អទេមើលទៅឃើញតែអំពើអាក្រក់របស់អ្នកដតីនឹងហើយថាខ្លួនឯងល្អនឹងណាហើយខ្លួនឯងបានសុខនឹងពេលដែលឃើញណាសម្លឹងទៅមើលទៅឮទៅគិតទៅឃើញតែអំពើអាក្រក់អ្នកដតីនឹងថាខ្លួនឯងល្អអត់ទេមនុស្សយើងគ្រប់បែបយ៉ាងទាំងអស់អត់មានអ្នកណាអាក្រក់ទាំងអស់ទេញាតិញោមណាសម្បីជាចោលសម្បីជាអីគេមិនល្អជាមួយយើងក៏គេល្អជាមួយប្រពន្ធកូនជាមួយក្រុមកូនចៅរបស់គេដែរគេស្មោះស្ម័គ្រជាមួយណាក្រុមរបស់គេនឹងដែរណាបើគេមិនល្អដោយកាយក៏គេល្អដោយវាចាល្អដោយចិត្តឬក៏ល្អដោយអន្លើណាមួយដែរអញ្ចឹងដើម្បីឲ្យយើងនឹងវាបាននៅណាចិត្តនឹងជាសុខនឹងគុំឲ្យសម្លឹងទៅមើលអ្នកដតីនឹងឃើញនៅអំពើអាក្រក់ណារៀនមើលអំពើល្អអ្នកដតីណាកាលណាដែលយើងរៀនមើលនៅអំពើល្អរបស់អ្នកដតីណាដូចជានៅក្នុងអាឃាតវត្ថុនឹងដែលទៅជាកើតោសៈខឹងក្រោតនឹងមកអំពីអីញាតិញោមមិនមាននៅយោនិសោមនសិការៈជាហេតុចិត្តនឹងផងគឺមាននៅអាឃាតវត្ថុនឹងមកជាហេតុចិត្តនឹងផងទើបវានាំឲ្យមាននៅបដិខៈនាំឲ្យមានថ្នាំងថ្នាក់នាំឲ្យមាននៅសេចក្តីក្រោតមកពីគិតថាគេបានធ្វើនៅអំពើមិនល្អនឹងឯងដែលយើងគិតថាអ្នកដតីគេមានសេចក្តីល្អរបស់គេដែរយើងមានអីទៅខឹងទៅក្រោទៅបដិខៈទៅថ្នាំងថ្នាក់ញាតិញោមអត់មានទេនេះគឺយើងសិក្សាឲ្យឃើញសេចក្តីល្អរបស់អ្នកដតីកាលណាដែលរស់នៅជុំវិញណាទាំងអស់គ្នានឹងយើងឃើញសេចក្តីល្អរបស់អ្នកដតីដោយប្រការណាហើយណាវាចិត្តនឹងវាស្ងប់វាសុខណាណាបើគាត់មិនល្អដោយកាយទេក៏ល្អដោយវាចាដែរបើកាយគាត់ចងេងចងាងសម្ដីអាក្រក់បែបក៏នឹកឃើញណាគាត់នឹងចិត្តល្អគួសមដែរអ្នកខ្លះបាននៅសម្ដីផ្អែមអាវ៉ាអូននាងទេបើនៅកំណាញ់ណាបេះមិនដាច់ទេ
ណាមិត្តផ្លอมទេអ្នកសំដីផ្អែមនឹងនោះណាឲ្យយើងសង្គ្រោះយើងអូយប្រសិនមកខ្ញុំមានពីរខ្ញុំឲ្យអ្នកឯងមួយប៉ុន្តែដេកចាំទៅយោណាអ្នកខ្លះមាត់លោឡាមាត់អាក្រក់អីបន្តិចកាចអីបន្តិចម៉ែប៉ុន្តែចិត្តល្អនឹងក៏វាមានចំណុចចឹងដែរហើយក៏វាមានអ្នកដែលល្អដោយកាយដោយវាចាដោយចិត្តនឹងគឺល្អល្អទាំង3នឹងឥតខ្ចោះនឹងតើតែព្រះអរហន្តខេណាស្របណោះនោះបានលោកអស់លោភៈទោសៈមោហៈដែលជាគ្រឿងទាស់ដែលជាអកុសលនឹងទើបល្អទាំងអស់ប៉ុន្តែបុថុជននៅស្រឡាញ់នៅស្អប់គឺវាមានអាក្រក់ខ្លះនឹងឯងវាមានល្អទាំងអស់ឯណាណាវាមានខុសខ្លះវាមានឆ្កងខ្លះប៉ុន្តែយើងសិក្សាយ៉ាងណាឲ្យឃើញនៅសេចក្តីល្អណាហើយឃើញនៅសេចក្តីល្អចឹងម៉េចវាមិនមែនបានអីមកយើងទេសេចក្តីល្អអ្នកដតីគឺកាលណាដែលយើងមើលទៅអ្នកដតីឃើញសេចក្តីល្អទៅយើងនឹងវាបានសុខណាវាបានចិត្តស្ងប់ណាយើងមិនខ្នន់ខ្នាញ់យើងមិនកើតទុកអីទៅជាមួយនឹងអំពើអាក្រក់នឹងរបស់អ្នកដតីនឹងទេកាលណាដែលយើងមើលទៅថាអ្នកដតីនឹងធ្វើអាក្រក់អំពើអាក្រក់យ៉ាងនេះយ៉ាងនោះវាកើតទុកក្តៅកាហាយញាតិញោមណាកាលណាដែលយើងមើលទៅឃើញអ្នកដតីល្អធ្វើល្អដោយកាយដោយវាចាដោយចិត្តដោយប្រការណាណាទៅធ្វើឲ្យចិត្តនឹងបានសុខបានស្ងប់ចម្រើននៅកុសលធម៌ហើយទី4ណាពិចារណាយ៉ាងម៉េចទៀតដើម្បីកុំឲ្យសេចក្តីក្រោធនឹងកើតឡើងណាពិចារណាថាណាជាការដាក់ទោសខ្លួនឯងញាតិញោមស្គាល់ដាក់ទោសខ្លួនឯងណាពេលដែលខឹងពេលដែលក្រោធនឹងស្រួលទេណាអត់បាច់បាក់ទៅសួរអ្នកណាទេគឺសេចក្តីក្រោធនឹងមានគ្រប់គ្នាមិនចឹងណាខឹងប្តីខឹងកូនខឹងអ្នកដតីខឹងចៅវាយនាយខឹងកូនចៅខឹងអ្នកបំរើខឹងអ្វីអ្វីគ្រប់យ៉ាងដែលរស់នៅជុំវិញយើងនឹងណាគេដើរលេងសប្បាយបាត់ឯងខឹងមួម៉ៅក្តៅក្រហាយកើតទុកនៅតែផ្ទះម្នាក់ឯងនឹងណាគឺជាការដាក់ទោសខ្លួនឯងខឹងគេទៅគេដេកលក់សមុកបាត់ឯងនឹងនៅខឹងនៅក្តៅក្រហាយនៅកើតទុកណាគឺរមែងតែលំបាករមែងតែដល់នៅសេចក្តីទុកហើយសិក្សាបន្តទៅទៀតឃើញថាសេចក្តីក្រោធនឹងគឺជាការដាក់ទោសឲ្យខ្លួនឯងហើយយើងជាមនុស្សជាមនុស្សឆ្លាតយើងទៅធ្វើសេចក្តីទុកទោសឲ្យខ្លួនឯងអត់ទេមានអ្នកណាទៅដាក់ទុកដាក់ទោសឲ្យខ្លួនឯងទេប៉ុន្តែសេចក្តីក្រោធនេះពេលដែលកើតឡើងគឺជាការដាក់ទោសដល់ខ្លួនឯងហេតុអីបានពេលដែលក្រោធនឹងឲ្យកម្លាំងទៅសេចក្តីក្រោធនឹងមិនឃើញថាសេចក្តីក្រោធនឹងគឺជាការដាក់ទោសទារុណកម្មលើខ្លួនឯងព្រោះមាននៅអវិជ្ជាណាព្រោះមាននៅអវិជ្ជាការលងិតលងងនឹងវាបិទបាំងណាអញ្ចឹងហើយបានជាមិនឃើញថាសេចក្តីក្រោធនឹងគឺជាការដាក់ទោសខ្លួនឯងនៅពេលដែលវិជ្ជាគឺបញ្ញានឹងបានកើតឡើងបានចម្រើនឡើងនឹងឃើញថាសេចក្តីក្រោធនឹងណាកើតឡើងនឹងគឺជាការដាក់ទោសទារុណកម្មឲ្យខ្លួនឯងណា
ជាតែសំដែងហើយសំដែងទៀតបញ្ជាក់ហើយបញ្ជាក់ទៀតណាដើម្បីឲ្យញាតិញោមជាពុទ្ធបរិស័ទនឹងបានស្ដាប់ហើយបាននៅគោលនៃធម៌ចំណុចណាមួយនឹងយកមកពិចារណានឹករលឹកដល់ធម៌នឹងដើម្បីលះបង់នៅសេចក្តីក្រោធនឹងក្របសង្កត់ដោយការពិចារណាដោយការចម្រើននៅកុសលនឹងឲ្យលះបង់ដាច់ជាសពុឆេតមិនទាន់លះបង់បានទេតតែព្រះអនាគាមីបុគ្គលឯណោះហើយទី5ណាពេលដែលសេចក្តីក្រោធកើតឡើងយើងពិចារណាយ៉ាងម៉េចចាណថាជាការសាងទុកឲ្យខ្លួនឯងពេលដែលខឹងវាមិនមែនមានសេចក្តីសុខឯណាញាតិញោមយើងសិក្សាឲ្យតើតោសៈមូលចិត្ត2ដួងតោមនោសៈសហកតាំងបដិខៈសម្បយោតាំងអសង្ខារិកាំងតោមនោណាតោសៈមូលចិត្តនឹងប្រតិទៅជាមួយនឹងតោមនោសវេទនីណាហើយប្រកបដោយបដិខៈសម្បយុត្តនឹងគឺប្រកបដោយការថ្នាំងថ្នាក់ចិត្តការទាស់ចិត្តការរង្គាសចិត្តណាវេទនានឹងគឺជាការតោមនោការមិនសប្បាយជាຕົកទៅតាមផ្លូវចិត្តនឹងគឺជាការដាក់ទោសឲ្យខ្លួនឯងខឹងគេណាក្តៅក្រហាយមួម៉ៅញ័រដៃញ័រជើងខ្លួនឯងដុតរោសណ្ដានចិត្តខ្លួនឯងវាបានសុខអីអញ្ចឹងយើងរៀនធัวនឹងទៅណាមាននៅពធัวនឹងមកជាអារម្មណ៍ត្រង់កន្លែងណាមួយទៅដើម្បីយើងលះបង់នៅសេចក្តីក្រោធនឹងហើយទី6ណាបងសំដែងថាយ៉ាងម៉េចណាសត្វមានកម្មជារបស់ខ្លួនណាសត្វមានកម្មជារបស់ខ្លួនរៀងរៀងខ្លួនញាតិញោមណាគេសាងកម្មបែបណាគេទទួលផលកម្មបែបនោះជីវិតយើងគឺយើងទទួលផលកម្មរបស់យើងណាអញ្ចឹងយើងមិនបាច់ចាំទៅស្អប់ទៅខឹងក្រោទៅប្រាថ្នានៅសេចក្តីទុកឲ្យអ្នកដតីអីទៀតទេព្រោះសេចក្តីទុកនឹងវាច្រើនវាបរិបូរវាគ្រប់គ្រាន់ឥតមានខ្វះកន្លះទេព្រោះណាគឺសេចក្តីទុកនឹងវាច្រើនណាស់វាសម្បូរណាស់វាអត់មានខ្វះកន្លះអីអ្នកណាត្រូវការទុកទេគឺសត្វទាំងអស់នឹងមានកម្មជារបស់ខ្លួនអ្នកណាធ្វើអាក្រក់ណាក៏ទទួលផលអាក្រក់តាមអំពើរបស់ខ្លួននឹងទៅអ្នកណាធ្វើល្អក៏ទទួលនៅផលល្អតាមអំពើរបស់ខ្លួននឹងទៅហើយជីវិតរបស់យើងក្នុងបច្ចុប្បន្ននឹងវាជាប់តាក់ទងជាមួយនឹងកម្មនឹងហើយណាជាកុសលវិបាកជាអកុសលវិបាកជាផលរបស់កម្មដែលបានធ្វើមកហើយនឹងពេលណាដែលជួបសុខគឺជាផលរបស់កុសលកម្មដែលបានធ្វើហើយវាឲ្យផលណាពេលណាដែលជួបទុក្ខគឺជាផលរបស់អកុសលកម្មដែលបានធ្វើមកហើយវាឲ្យផលយើងឃើញថាសត្វមានកម្មជារបស់ខ្លួនអញ្ចឹងណាយើងទទួលផលកម្មរបស់យើងយើងទៅខឹងអ្នកដទៃមិនញាតិញោមនឹងវាលះបង់នៅសេចក្តីក្រោធអញ្ចឹងណាណាពេលណាដែលយើងដល់នៅសេចក្តីទុក្ខទោសដោយការបៀតបៀនដោយណាកាយដោយវិចារអំពីអ្នកដតីនឹងដល់ពិចារណាថាសត្វមានកម្មជារបស់ខ្លួនណាគេសាងកម្មថ្មីយើងទទួលកម្មចាស់យើងតើចៃចៃដាច់អំពីគ្នាទៅកុំឲ្យឃើញថាអ្នកដតីនឹងគេបៀតបៀនយើងកាលណាដែលគិតថាអ្នកដតីគេធ្វើនៅសេចក្តីវិរិះដល់យើងបៀតបៀនយើងអានោះវាកើតទោសកើតខឹងក្រោតហើយចាណាថា
អ្នកដតីគេធ្វើកម្មរបស់គេយើងទទួលផលកម្មរបស់យើងអ្នកដតីដែលគេធ្វើអាក្រក់ហ្នឹងគេកំពុងសាងកម្មថ្មីប៉ុន្តែយើងហ្នឹងមិនមែនទទួលអកុសលកម្មរបស់គេទេដែលយើងដល់នៅសេចក្តីទុកហ្នឹងគឺយើងកំពុងតែទទួលនៅផលវិបាករបស់កម្មដែលយើងបានធ្វើហើយណាដូចជារឿងកាលៈឧបាសកអញ្ចឹងភិក្ខុដតីដែលលោកអត់មានបញ្ញាញាណថាអត់សមទេព្រះអង្គគាត់មករក្សាសិលរក្សាឧបោសថណាស្ដាប់ធัวរោតព្រឹកអញ្ចឹងមិនសមអ្នកស្រុកនោះមកចោទគាត់ថាជាចោរហើយវាយសម្លាប់ណាធ្វើបាបគាត់អញ្ចឹងទេគាត់ធ្វើតែល្អព្រះអង្គថាសមហើយភិក្ខុព្រោះសមទៅជាមួយនឹងកម្មអំពីអតីតដែលគាត់បានធ្វើនឹងវាត្រូវឲ្យផលក្នុងពេលនឹងព្រះអង្គសម្ដែងថាវាសមជាមួយនឹងអកុសលកម្មដែលបានធ្វើហើយណាជីវិតយើងនឹងក៏អញ្ចឹងពេលនឹងយើងធ្វើល្អមិនបានធ្វើអាក្រក់អីទេប៉ុន្តែជួបរឿងអកុសលជួបរឿងវិបាកជួបរឿងកើតទុក្ខជួបរឿងគ្រប់បែបយ៉ាងក្នុងជីវិតនឹងគឺជាផលរបស់បាបដែលយើងបានធ្វើហើយពីកាលមុននោះវាឲ្យផលហើយយើងឃើញអញ្ចឹងទៅធ្វើឲ្យយើងនឹងបាននៅសេចក្តីសុខបាននៅការស្ងប់ចិត្តហើយហើយចម្រើននៅកុសលធម៌ចម្រើននៅសេចក្តីល្អឃើញថាបាបឃើញអកុសលនឹងគួរឲ្យខ្លាចគួរឲ្យរង្គោះណាស់ជាតិនឹងយើងអត់ធ្វើអាក្រក់អីសោះប៉ុន្តែជួបរឿងបាបរឿងអកុសលនឹងច្រើនច្រើនម្លេះយើងឃើញអញ្ចឹងមើលហើយអ្នកខ្លះគេជាតិនឹងមិនសូវជាធ្វើល្អអីទេប៉ុន្តែគេសុខសប្បាយចម្រុងចម្រើនរហូតពេលហ្នឹងគេកំពុងតែសោយផលបុណ្យបាបនឹងវាមិនទាន់ឲ្យផលយើងឃើញអញ្ចឹងទៅហើយទី7ដើម្បីលះបង់នៅការបដិខៈថ្នាំងថ្នាក់សេចក្តីក្រោតនឹងព្រះអង្គឲ្យពិចារណាមួយទៀតគឺពិចារណានៅពុពចរិយារបស់ណាព្រះពុទ្ធជាម្ចាស់ពុពចរិយារបស់ព្រះអង្គយ៉ាងម៉េចពុពចរិយានឹងបានន័យថាម៉េចការប្រព្រឹត្តខាងដើមដែលមុនព្រះអង្គបានត្រាស់ដឹងតើព្រះអង្គមាននៅសេចក្តីអត់ធន់យ៉ាងម៉េចណាមាននឹងការប្រឹងប្រែងព្យាយាមប្រព្រឹត្តនៅតបធម៌នឹងយ៉ាងម៉េចខ្លះទើបបានទៅជាពុទ្ធតើព្រះអង្គត្រូវអត់ធន់យ៉ាងម៉េចខ្លះណាព្រះអង្គកើតជាភូរទត្តនេគរាជណាព្រះអង្គកើតជាខន្តិវាទីតបោះត្រូវបរិជាកលាពុធ្វើបាបណាព្រះអង្គកើតនៅក្នុងជាតិដតីទៀតដែលណាភិក្ខុទេវតាដែលជាអ្នកមានពៀតាមចងឃាតវាជាបាទព្រះអង្គនឹងមើលឃើញគ្រប់ជាតិគ្រប់កំណើតនេះព្រះអង្គណាដោយការបំពេញបារមីនឹងអ្នកដែលតាមមានព្រះអង្គនឹងត្រូវទទួលនៅទុកទោសវិនិច្ឆ័យយ៉ាងណាយើងមិនអាចធ្វើដូចជាព្រះសម្មាសម្ពុទ្ធទេប៉ុន្តែយើងសិក្សានៅពុពចរិយារបស់ព្រះអង្គតើព្រះអង្គប្រព្រឹត្តយ៉ាងម៉េចអត់ធន់យ៉ាងម៉េចយកមកជាគំរូណាជាការពិចារណាបន្តិចបន្តួចទៅដើម្បីអត់សង្កត់នៅសេចក្តីក្រោតណាបានមកពេលបានមកគ្រាដែរយើងក៏មិនទាន់ដល់ថ្នាក់ថាគេមកកាត់ដៃកាត់ជើងយើងឯណាកាត់ច្រមុះកាត់លឹកត្រចៀកយើងឯណាក្រណតពាកសម្ដីមួយម៉ាត់មកកលើសលួសគ្មានប្រយោជន៍អីផងនឹងប្រកែប្រកាន់ឆ្លោះបែកបាក់ទាស់តេងកើតទុកធ្វើអី
ណាវាមានទៅណាដាច់រោមដាច់សក់អីមកសរសៃឯណាណាអត់ទេពាក្យខ្លះគេជួយណែនាំដាស់តឿនក្រើនរំលឹកឲ្យមានស្មារតីផងប៉ុន្តែយើងនឹងស្ដាប់វាមិនបានស្ដាប់វាមិនយល់ស្ដាប់វាមិនទាន់ណាបើទូសខឹងក្រោលជាមួយនឹងណាពាក្យណែនាំអាវ៉ាទូមានត្រៀមប្រដៅនឹងក៏មាននឹងគឺសេចក្តីក្រោតនឹងវាក្រក្រៃវាងឹតងងុលអញ្ចឹងយើងត្រូវពិចារណាដល់បព្វចរិយារបស់បុគ្គលឧបសាសដែលលោកមានសេចក្តីអត់ធន់យ៉ាងម៉េចណាគ្រប់សង្កត់សេចក្តីក្រោតយ៉ាងម៉េចមកជាអង្គគំរូណាដើម្បីឲ្យយើងរៀនតាមដើម្បីឲ្យយើងណាលះបង់នៅសេចក្តីក្រោតនឹងតាមព្រះអង្គណាចំណុចទី8គឺពិចារណាញាតក្នុងសង្សារវដ្តញាតក្នុងសង្សារវដ្តអ្នកណាដែលថាមិនធ្លាប់ជាឪពុកជាម្ដាយជាកូនជាស្វាមីជាញាតជាមិត្តយើងអត់ធ្លាប់រមមានទេព្រះអង្គសម្ដែងឲ្យក្នុងសង្សារវដ្តនឹងសិតទៅធ្លាប់ណាហើយឥឡូវកាលពីជាតិមុនជាប្តីប្រពន្ធគ្នាជាម្ដាយជាកូនគ្នាពេលដែលស្លាប់បែកបាក់គ្នាទៅយំសោកបោកខ្លួនដល់វិលវល់ម្លងតែមួយជាតិពីរមកកើតជុំគ្នាណាមិនមែនជាបងជាប្អូនជាតិហ្នឹងទៅឆ្លុះគ្នាទាស់តែងគ្នាស្អប់គ្នាកាប់សម្លាប់គ្នាហ្នឹងសំទេណាកាលពីជាតិមុនយំសោកបោកខ្លួននឹកសដោះហ្នឹងអញ្ចឹងព្រះអង្គសម្ដែងឲ្យយើងពិចារណាទៅនៅក្នុងញាតក្នុងសង្សារវដ្តណាគឺតាមកម្រិតមកអញ្ចឹងណាតាមកម្រិតមួយមួយមួយរហូតដើម្បីជាវិធីរងាប់នៅសេចក្តីក្រោតហ្នឹងណាកុំឲ្យវាកើតឡើងព្រោះវាជាទុកវាជាទោសវាដុតរោលនៅរូបរាងកាយដុតរោលនៅសន្តានចិត្តហ្នឹងឲ្យដល់នៅសេចក្តីទុកអញ្ចឹងយើងត្រូវមាននូវវិធីរងាប់វាដូចភ្លើងឆេះផ្ទះអញ្ចឹងណាណាយើងត្រូវរកវិធីពន្លត់វាកុំទុកឲ្យវាឆេះកាលណាវាឆេះខ្ទេចខ្ទីហើយសេចក្តីក្រោតហ្នឹងក៏ដូចគ្នាដែរទុកឲ្យវាចម្រើនគឺវាដុតកំទេចនៅរូបរាងកាយដុតកំទេចនៅសន្តានចិត្តហ្នឹងទ្រុតទ្រោមក្រំក្រៀទៅហើយណាអត់ចម្រើនទេណាគឺយើងពិចារណាដោយញាតក្នុងសង្សារវដ្តក្នុងសង្សារវដ្តនឹងអ្នកណាក៏ធ្លាប់ជាញាតជាមិត្តយើងជាបងជាប្អូនជាកូនជាចៅយើងដែរដល់យើងថាពីមុនមិនស្រួលគាត់ម៉ែយើងផងឪយើងផងជាញាតយើងផងអញ្ចឹងទៅឥឡូវហ្នឹងគាត់តែបែកគ្នាកើតក្នុងតកោផ្សេងគ្នាណាមិនមែនបងប្អូនយើងបើកើតប៉ុន្តែញាតក្នុងសង្សារវដ្តរបស់យើងពីជាតិមុនជាតិណាមកគិតតែប៉ុណ្្នឹងទៅណាដូចញាតិញោមណាដែលមករស់នៅទឹកដីអាមេរិកអញ្ចឹងណាមកដំបូងណាតាំងពីឆ្នាំ8ជាងអីធ្លាប់ឮញាតិញោមនៅនៅនេះគាត់និយាយថាណាដល់មកឃើញតែសះគេជាតិគេអញ្ចឹងគាត់ទៅទៅណាមកណាណាឮដឹងថាខ្មែរឃើញគាត់ថាលោតអោបគ្នាណាដូចណាដោយកូនបែកឪពុកម្ដាយយូរអញ្ចឹងណាស្រឡាញ់គ្នាដូចបងដូចប្អូនអញ្ចឹងណាហើយបានសួរថាអូអ្នកឯងនៅស្រុកណាខេត្តណាហើយនៅជំរំណាចេញមកពេលណារស់នៅណាកាលពីមកដំបូងឆ្នាំ8ជាងនឹងណាទៅមកមួយមួយហើយរស់នៅតែជាមួយគេគាត់តែឃើញមុខស្តៀងស្តៀងជាតាមមើលឮតែនិយាយខ្មែរនឹងលោតអោបគ្នាហ្មងសន្តោសស្រឡាញ់គ្នាអញ្ចឹង
ហើយយើងក៏រៀនអញ្ចឹងដែរណាថាវាជាញាតិជាសាច់ឈាមជាជាតិសាសជាមួយគ្នាជាមនុស្សជាតិនិយាយភាសាដូចគ្នាស្ដាប់គ្នាបានមានមុខមាត់ដៃជើងដូចគ្នាណាទៅឆ្លុះទាស់តែងគ្នាណាកាប់សម្លាប់គ្នាខឹងក្រោតជាមួយគ្នាយ៉ាងម៉េចណាជាញាតិក្នុងសង្សារវដ្តដូចគ្នាណាឬមួយទៀតក៏ថាយើងជាអ្នកទោសរបស់សង្សារវដ្តនឹងណាជាទោសរបស់អ្នកទោសរបស់មច្ចុរាជដូចគ្នាយើងមកឆ្លុះគ្នានៅក្នុងដំណើរផ្លូវដែលស្ដេចមច្ចុរាជកំពុងបណ្ដើរទៅកាន់ទីលានប្រហារជីវិតនឹងយើងឆ្លុះគ្នាសមទេណាអត់ទេនឹងយើងរៀនអញ្ចឹងទៅពិចារណាអញ្ចឹងទៅធ្វើឲ្យសេចក្តីក្រោតនឹងស្ងប់រងាប់ហើយហើយចំណុចទី9នៅទី9ព្រះអង្គសម្ដែងថាម៉េចគឺណាពិចារណាទៅនៅក្នុងអានិសង្សរបស់មេត្តាមាន11យ៉ាងអានិសង្សរបស់មេត្តាញាតិញោមណាដេកលក់ជាសុខភ្ញាក់ឡើងជាសុខណាយល់មិនយល់សុបិនអាក្រក់ទេអ្នកដែលមានមេត្តាណាសុបិនល្អទឹកចិត្តមេត្តាស្រឡាញ់រាប់អានធ្វើទានជ្រះថ្លាទៅយល់សុបក៏យល់សុបល្អណាទៅទៅវត្តធ្វើទានស្ដាប់ធម៌រៀនធម៌ណាឃើញតែអ្នកល្អល្អនឹងមិនឃើញការកាប់ការសម្លាប់គេដេញវាយដេញហាអីទេណាការណាដែលគិតអាក្រក់នឹងវាភ័យខ្លាចនឹងយល់សុបនឹងក៏យល់សុបមិនល្អមិនជាទីស្រឡាញ់របស់មនុស្សរបស់ទេវតាណាទេប៉ុន្តែមានមេត្តាជាទីស្រឡាញ់របស់មនុស្សរបស់ទេវតារបស់សពសត្វទាំងអស់ហើយចិត្តនឹងបានសុខណាការអប់រំចម្រើននៅសមថកម្មដ្ឋាននឹងចិត្តនឹងស្ងប់បានដោយងាយព្រោះវាអត់មានគ្រឿងដែលជាបកលិពោជាគ្រឿងទាស់ជាគ្រឿងបដិខ្យាអីហ្នឹងទឹកចិត្តមេត្តាអ្នកស្ងប់ស្ងាត់នឹងជាអង្គនៃកម្មដ្ឋានជាព្រហ្មវិហារធម៌អញ្ចឹងចិត្តវាស្ងប់ល្អព្រោះអត់មានពៀរវេរាអត់មានការបៀតបៀនហើយយើងឃើញអានិសង្សរបស់មេត្តាអញ្ចឹងណាលះបង់នៅសេចក្តីក្រោតព្រោះមេត្តានឹងគឺជាបដិបកជាមួយនឹងតោសៈនឹងពេលដែលតោសៈកើតឡើងអត់មានមេត្តាពេលដែលមានមេត្តាគឺលះតោសៈណាចម្រើននៅមេត្តាអញ្ចឹងដើម្បីចម្រើនមេត្តាបានតើដែលយើងឃើញថាមេត្តានឹងពេលដែលចម្រើនឡើងនឹងវាមានផលមានអានិសង្សយ៉ាងម៉េចណាសត្វលោកនោះជាប់ជំពាក់នឹងផលជាប់ជំពាក់នឹងអានិសង្សអញ្ចឹងហើយទើបព្រះអង្គបង្រៀនឲ្យចម្រើននៅមេត្តាបង្ហាញអំពីផលអំពីអានិសង្សរបស់មេត្តានឹង11ប្រការណាញាតិញោមសិក្សាអំពីណាមានការដេកលក់ជាសុខណាភ្ញាក់ឡើងក៏ជាសុខមិនសុបិនអាក្រក់ជាទីស្រឡាញ់របស់មនុស្សរបស់ទេវតាគ្រប់បែបយ៉ាងទាំងអស់សិតតែជាអានិសង្សរបស់មេត្តាហើយហើយទី10ណាគឺពិចារណាចៃធាតណាភ្លេចមើលដល់ម៉ោងបាត់ហើយញាតិញោមណាអញ្ចឹងក៏ទុកថ្ងៃក្រោយស្អែកនឹងបន្តនៅសល់ពី3ចំណុចទៀតណាជាបទពិចារណាញាតិញោមចាប់យកកន្លែងណាមួយទៅធ្វើឲ្យចិត្តនឹងបានមាននឹងមេត្តាចម្រើនឡើងបាននៅសេចក្តីសុខចឹងប្រមូលបុណ្យកុសលទាំងអស់ប្រគេនដល់កណាគុណចាស់
នឹងជូនដល់ញាតិញោមឲ្យបានសេចក្តីសុខសេចក្តីចម្រើនមាននៅមេត្តាចិត្តលះបង់នៅអកុសលគ្រប់បែបយ៉ាងឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខគ្រប់ប្រអង្គគ្រប់គ្នាសូមអនុមោទនី